បាទមុននឹងចូលវីដេអូឡើងខ្ញុំសូមជម្រាបដល់លោកអ្នកទាំងអស់គ្នាថានៅពេលនេះខ្ញុំមានព័ត៌មានដីកាយមួយកន្លែងដែលមានទំហំ2900ម៉ែត្រការ៉េហើយដីរបស់យើងនេះមានក្បាល90ម៉ែត្រហើយទីតាំងរបស់យើងនេះនៅខាងភូមិស្រែជះយើងចូលតាមខ្លងវាវត្តគ្នាផ្លូវកប់ស្រូវហ្នឹងប្រមាណជា700ម៉ែត្រមកដល់ទីតាំងដីគាត់យើងបត់បន្តិចមកហើយទីតាំងរបស់យើងនេះគឺតម្លៃនៅក្រោមទីផ្សារគឺនៅចិត្តដីរបស់យើងប្រមាណជា100ម៉ែត្រហ្នឹងគឺតម្លៃរបស់គេ150ដុល្លារដាច់ក៏ប៉ុន្តែដីរបស់យើងនេះតម្លៃត្រឹមតែ68ដុល្លារចរចាហើយយើងអាចសង់ជាផ្ទះល្វែងខ្នាតតូចលក់ឬក៏យើងអាចទិញទុកចំណេញឬក៏ពូដីឡូលក់ហើយដីឡូរបស់យើងនេះនៅទីតាំងរបស់យើងនេះគឺ 4.5 គុណនឹង18តម្លៃវា12,000ដុល្លារហើយអញ្ចឹងវាជាឱកាសសម្រាប់លោកអ្នកដែលមានបំណងចង់ទិញដីទុកហើយបានដីកាយល្អហើយអាចចំណេញថ្ងៃក្រោយតម្លៃក្រោមទីផ្សារគឺអាចទៅមើលដីរបស់យើងនេះហើយចំណងផ្សេងផ្សេងលោកអ្នកអាចសាកសួរមកលេខទូរស័ព្ទរបស់ខ្ញុំផ្ទាល់012280498និង093680080ដើម្បីទៅមើលទីតាំងដីផ្ទាល់តែឥឡូវយើងចូលវីដេអូឡានរបស់យើងវិញបាទសួស្តីលោកអ្នកទាំងអស់គ្នាថ្ងៃនេះដាក់ខ្ញុំមកបញ្ញារទីថ្ងៃនេះខ្ញុំបាទនាំយកនៅព័ត៌មានឡានតម្លៃល្អល្អមកជូនលោកអ្នកទាំងអស់គ្នាហើយមុននឹងចូលវីដេអូឡានសូមចុច Subscribe ដើម្បីទទួលបានព័ត៌មានអាប់ដេតថ្មីថ្មីពី Channel របស់យើងខ្ញុំហើយសូមជម្រាបដែរគឺឡានរបស់យើងនេះគឺមានសុខភាពតែមួយខែតែប៉ុណ្ណោះជាទូទៅលេខទូរស័ព្ទរបស់ម្ចាស់ខ្ញុំដាក់នៅលើការរៀបរាប់របស់វីដេអូបើសិនបើលោកអ្នកមិនឃើញលេខទូរស័ព្ទរបស់ម្ចាស់មានលេខថាឡាននេះគឺបាក់ហើយបាទសូមអធិស្ឋានបាទសូមជម្រាបថាឡានដែលអ្នកកំពុងតែមើលនេះហើយនឹងតម្លៃដែលអ្នកកំពុងតែឃើញនេះគឺឡានតែមួយអញ្ចឹងលោកអ្នកសូមរុះរាន់ឡើងបើសិនមានការចាប់អារម្មណ៍ឡានមួយហ្នឹងលោកអ្នកអាចខលទៅកាន់ម្ចាស់ដើម្បីសាកសួរព័ត៌មានលម្អិតបាទបើសិនបើអ្នកមិនឃើញលេខទូរស័ព្ទនោះទេមានន័យថាឡាននេះលក់បាត់ហើយហើយបើសិនបើអ្នកខលសាកសួរទៅគាត់ថាឡាននេះបានលក់បាត់លោកអ្នកខមមិននៅក្នុងវីដេអូនេះថាឡាននេះត្រូវបានគាត់លក់បាត់ហើយអញ្ចឹងខ្ញុំនឹងលុបលេខទូរស័ព្ទនៅខាងលើនេះព្រមអរគុណច្រើនលោកអ្នកទាំងអស់គ្នាចំពោះការតាមដាននិងចូលចិត្ត Channel របស់យើងខ្ញុំ